លោកមនសារ៉ាត់ដូចយើងបានឃើញប្រគុណសូមចំណានពរដល់ញោមញាតិទាំងអស់ជួយចិត្តទស្សនាទូរទស្សន៍ប្រាទឹកអរគុណប្រិមិត្តទូរទស្សនិកជនអរគុណប្តីប្រគុណដែលស្ដាប់សំឡេងមន្ត្រូស្ដាប់តាម Facebook មកវិញឬយឺតជាងគ្នាបន្តិចយ៉ាងណាក៏ដោយចេះយើងបន្តធ្វើការពិភាក្សានេះលោកមនសារ៉ាត់បើយើងមើលរូបមន្តនៃគណិតវិទ្យាគឺគេធ្វើរូបមន្តបូកឧទាហរណ៍ដូចជា3បូកនឹង3ឡើង6 4នឹង4បូកទៅជា8ហើយចំពោះស្មារតីនៃអ្នកនយោបាយវិញគឺគេជារូបមន្តសម្ពន្ធមិត្តឬក៏ network មានតែរូបមន្តសម្ពន្ធមិត្តនិង network នេះទេដែលធ្វើឲ្យមានជ័យជំនះហើយរីឯការជោគជ័យនៅក្នុងស្ថាប័ននៅក្នុងអង្គភាពនីមួយៗគឺកម្លាំងរូបរួមរបស់អ្នកបម្រើការឲ្យស្ថាប័ននោះក៏ប៉ុន្តែនៅក្នុងគណៈបក្សសង្គ្រោះជាតិមកដល់ពេលនេះលោកមុញសារ៉ាត់លោកមើលឃើញថាតើកម្លាំងបូករូបមន្តព្យាបណ្ដាញគ្នានេះបានស៊ីចង្វាក់គ្នាដល់កម្រិតណាហើយបើមកដល់ពេលនេះហេតអវីក៏លោកប្រធានគមសខាមិនបន្តអំពាវនាវឲ្យមានការចូលរួមពីអ្នកគមត្រួតពីមូលដ្ឋានទៅអមដំណើរស្ដាប់សវនាការក្តីរបស់កើតចំណិនពោះសូមអញ្ជើញលោកមុញសារ៉ាត់ចា៎ប្រគុណតើតោងទៅនឹងរឿងថាតើលោកប្រធានមិនអំពាវនាវឬក៏យ៉ាងណានឹងវាជារឿងមួយដែលយើងមើលពីចម្ងាយក៏ប៉ុន្តែបើយើងនិយាយអំពីរូបមន្តបូករបស់គណៈបក្សប្រជាជនជាគោលជំហររបស់គណៈបក្សយើងហើយវាក៏ជាគោលនយោបាយដែលគណៈបក្សប្រជាជនយើងតែងតែអំពាវនាវហើយនឹងធ្វើការប្រមូលកម្លាំងទាំងថ្នាក់មូលដ្ឋានហើយនឹងទាំងសម្ព័ន្ធភាពដតីណាដែលមានទស្សនៈនយោបាយប្រជាធិបតេយ្យដូចគ្នាគឺយើងតែងតែគៀងគរកម្លាំងនយោបាយនិយមទាំងអស់ឲ្យមកចូលរួមនៅក្នុងដំណើរការឈ្មោះទៅរកការផ្លាស់ប្ដូររបស់រាជការមួយនេះតាមរយៈការចូលរួមក្នុងដំណើរការបោះឆ្នោតគ្រប់គ្រងគណៈបក្សប្រជាជនអញ្ចឹងតាក់ទងទៅនឹងរឿងថាលោកក្រុមសុខាដែលត្រូវបានតុលាការកាត់ថ្លៃរួចហើយលោកមិនទាន់បានអំពាវនាវឬក៏មិនបានអំពាវនាវឲ្យមានការចូលរួមពីកម្លាំងមហាជនដែលគ្រប់គ្រងគណៈបកនោះបើតាមអ្វីដែលខ្ញុំកណាមើលឃើញគឺវាមានទស្សនៈខ្លះផ្ទុយគ្នាជាមួយនឹងព្រឹត្តិការណ៍ដូចជាក្នុងន័យមួយប្រហែលថ្ងៃកន្លងមកនេះយើងឃើញថាលោកប្រធានមិនទាន់បាននិយាយអ្វីក្នុងនាមលោកជាជនរងគ្រោះដែលរបបប្រជាបានចាត់ប្រកាន់លោកថាជាជនបកជាតិហើយនៅក្នុងបកចោលទាំងនោះទៀតវាតកតិនតនឹងទួលនីតិរបស់លោកក្នុងនាមលោកជាប្រធានគណៈបក្សជាតិក៏ប៉ុន្តែរយៈពេលកន្លងមកនេះបើតាមអ្វីដែលយើងមើលពីខាងក្រៅអានឹងជាបច្ចេកទេសឬក៏ជាយុទ្ធសាស្ត្រនយោបាយយើងមិនទាន់អាចនិយាយបានថាលោកប្រធានមិនបានយកចិត្តទុកដាក់ឬក៏មិនអើពើអំពីការទៀងទាត់កម្លាំងដើម្បីគ្រប់គ្រងដល់ដំណើរការនៃការកាត់ដីរបស់លោកនេះទេអញ្ចឹងមកដល់ពេលនេះយើងមើលឃើញថាកម្លាំងមហាជនទាំងអស់គឺគេនៅតែមើលឃើញថាលោកប្រធានគឺជាប្រធានគណៈបក្សប្រជាជនក៏ប៉ុន្តែត្រង់លោកនិយាយឬក៏មិនទាន់និយាយថាលោកអាចចេញមកតទល់ជាមួយនឹងអាចចំពោះមុខច្បាប់របស់ក្រុងភ្នំពេញបច្ចុប្បន្ននេះក្នុងទួលនីតិក្នុងនាមក្រុមតៃជាអ្នករងគ្រោះជាលក្ខណៈឯកបុគ្គលឬក៏យ៉ាងណានឹងយើងក៏មិនទាន់បានលើពីមេធាវីនិយាយច្បាស់លាស់អំពីបញ្ហានោះដែរ
ក៏ប៉ុន្តែសម្រាប់ពួកយើងដែលជាសកម្មជនដែលជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិយើងនៅមើលឃើញថាលោកប្រធានគឺជាលោកប្រធានគណៈបកសង្គ្រោះជាតិហើយលោកមិនទាន់បាននិយាយថាលោកនៅតស៊ូជាមួយនឹងដំណើរការក្តីដែលគេចោទរំលីគណៈបកសង្គ្រោះជាតិនិងចោទរូបលោកក្នុងនាមលោកជាប្រធានគណៈបកសង្គ្រោះជាតិហើយបើយើងមើលទៅតាមព្រឹត្តិការណ៍នៃការចូលរួមរបស់អង្គទូទាំងឡាយនិងអន្តរជាតិដែលកំពុងតែធ្វើសកម្មភាពជំរុញឲ្យតម្លាក់ចោលបាត់ចោលលើលោកប្រធានក្រុមសុខានេះមិនមែនមានន័យថាការតម្លាក់ចោលបាត់ចោលលើបុគ្គលទេគឺការចោលលោកប្រធានក្រុមសុខាក្នុងនាមលោកប្រធានជាប្រធានស្ថាប័ននយោបាយមួយដូច្នេះមកដល់ពេលនេះយើងនៅមិនទាន់លើហើយខ្ញុំកណាគិតថាប្រហែលជាលោកប្រធានមិនមែនមិនធ្វើឬក៏មិនទាន់បានធ្វើឬក៏យ៉ាងណាទេក៏ប៉ុន្តែអាចជាតតិចឬក៏ដើម្បីកលនយោបាយដើម្បីលេងជាមួយនឹងលោកហ៊ុនសែនដែរពីព្រោះលោកហ៊ុនសែនក៏ចង់ឃើញថាប្រសិនបើលោកហ៊ុនសែនព្យាយាមអស់ពេលវេលាក្នុងការកាត់ទោសឬក៏ក្នុងការដំណើរការសវនកម្មនេះអាចនឹងវាស់កម្លាំងឲ្យឃើញថាតើកម្លាំងគនត្រូលរបស់លោកប្រធានក្រុមសុខានិងលោកប្រធានសំរងស៊ីវាស់វែងគ្នាទៅថាមានការគនត្រូលដល់កំណត់ហើយលងលោកក្រុមសុខាបបាយខ្លួនអានឹងគឺជាគំនិតដែលលោកហ៊ុនសែនចង់បានអញ្ចឹងខ្ញុំកណានៅទៅជឿថាយើងក៏លេងជាមួយលោកហ៊ុនសែនហ៊ុនសែនក៏កំពុងតែមើលកលារបស់យើងដែរអញ្ចឹងលោកហ៊ុនសែនដឹងច្បាស់ហើយថានៅពេលនេះបើទោះជាលោកហ៊ុនសែនមើលឲ្យជ្រៅឬក៏មើលឲ្យដល់តែថាប្រជាពលរដ្ឋនិងអ្នកគ្រប់គ្រងគណៈបកប្រជាជាតិគេអត់មែនទៅបង្ហាញការគ្រប់គ្រងដំណើរការតុលាការដែលមិនមែនជាដំណើរការយុត្តិធម៌ទេអានេះគឺជាដំណោះស្រាយនយោបាយទោះបីជាប្រជាពលរដ្ឋទៅភ្លុកទឹកភ្លុកដីយ៉ាងណាក៏ដោយក៏ប៉ុន្តែវាមិនបានបង្ហាញអំពីការគេហៅថាការរកដំណោះស្រាយដើម្បីដោះស្រាយវិបត្តិបញ្ហានយោបាយនៅកម្ពុជានេះទេអញ្ចឹងកណាននៅតែយល់ឃើញថាប្រសិនបើលោកប្រធានទាំងពីរនៅតែប្រកាសជំហរហើយប្រសិនបើថ្ងៃនេះលោកប្រធានក្រុមសខាចេញមកនៅក្នុងទ្រង់ទ្រាយជាលោកប្រធានទាំងពីរជានិមិត្តរូបនៃការផ្លាស់ប្ដូរឬក៏និមិត្តរូបនៃការរួមរស់ដែលជាកម្លាំងសាមគ្គីឬក៏ដែលជាកម្លាំងបូកដែលយើងចង់បានហ្នឹងគឺបើហើយជាយើងមានយុទ្ធសាស្ត្ររួមមួយថាកម្លាំងទាំងអស់គឺត្រូវតែយើងក៏ប៉ុន្តែនេះក៏វាអាចវាស់បានដែរថានៅពេលដែលលោកប្រធានកម្មការលោកមិនទាន់និយាយអំពីកម្លាំងបូកលោកនៅតែមិនទាន់និយាយអំពីការដំណើរការរៀបរៃរបស់លោកនៅក្នុងដំណើរការជាប្រធានគណៈបកឬក៏ជាលក្ខណៈឯកបុគ្គលឬក៏យ៉ាងណានៅឡើយទេនោះអញ្ចឹងហើយបានជាធ្វើឲ្យអ្នកគ្រប់គ្រងស្ទាក់ស្ទើរថាតើយើងចែងគ្រប់គ្រងនៅក្នុងមុំណាមួយពីព្រោះយើងបានច្បាស់ហើយថាប្រជាពលរដ្ឋខ្មែរដោយលោកប្រធានតាំងពីបានតែងតែមានប្រសាសន៍អញ្ចឹងលោកប្រជាពលរដ្ឋខ្មែរលោកក៏មិនមែនទៅការពារបុគ្គលមិនមែនទៅស្វាមីភរិយាបុគ្គលទេលោកទាំងអស់គ្នាដែលគ្រប់គ្រងគណៈបក្សប្រជាជននេះគឺឈរនៅក្នុងជំហរស្មារតីរួមមួយគឺលោកប្រធានក្រុមសខាលោកប្រធានសំរងស៊ីគឺជានិមិត្តរូបនៃការបដិវត្តនៃការរួមរស់ឬក៏ជាតំណាងនៃគណៈបក្សសង្គ្រោះជាតិដូច្នេះបើសិនជាមានជំហរណាមួយដែលថាវាជាដំណើរការដែលលោកបង្ហាញថាវាជាដំណើរការការកាត់ទោសដល់គណៈបក្សសង្គ្រោះជាតិដូច្នេះហើយបានជាដំណើរការនេះឬក៏ការបង្ហាញកម្លាំងនៅចំពោះមុខដំណើរការនៅមុខតុលាការហ្នឹងវាមានលក្ខណៈដូចជាកាលពីថ្ងៃដំបូង
មានមនុស្សច្រើនគួសមដែលយើងមើលទៅថាមានការចាប់អារម្មណ៍ពីមហាជនក៏ប៉ុន្តែដល់សប្តាហ៍ទី2នេះចំនួនហ្នឹងកាន់តែតិចទៅហើយយើងគិតថាពេលវេលាតទៅមុខទៀតអាចនឹងកាន់តែតិចដែរឬក៏យ៉ាងណាអាហ្នឹងយើងមិនអាចសន្និដ្ឋានបានទេអរគុណលោកមនសរ័ត្នសូមទាញចំណាប់អារម្មណ៍មកខាងក្រោយវិញបន្តិចលោកបានលើកឡើងថាគេកាត់ទូសលោកកឹមសុខានេះបើទូកណាមានអ្នកព្យាយាមញែកសំណុំរឿងនឹងឲ្យដាច់ជាពីរក៏ដោយនិយាយថាសំណុំរឿងមួយសំណុំរឿងរំលាយគណៈបកសង្គ្រោះជាតិសំណុំរឿងមួយសំណុំរឿងលោកកឹមសុខាក្បត់ជាតិក៏ប៉ុន្តែបើយើងមើលពីឫសគល់នៃការកាត់ទូសលោកកឹមសុខាគឺដោយសារលោកធ្វើជាប្រធានបកហើយគេកាត់ទូសលោកកឹមសុខាដោយសារការដឹកនាំចលនានយោបាយនៅក្នុងគណៈបកសង្គ្រោះជាតិដូច្នេះទោះជាខំប្រឹងញែកថារឿងគណៈបកសង្គ្រោះជាតិដោយលេខរឿងកឹមសុខាដោយលេខក៏ដោយក៏ប៉ុន្តែយើងមើលមិនឃើញចឹងទេយើងមើលឃើញថាករណីទាំងពីរនេះគឺវាស៊ីចង្វាក់គ្នារំលាយគណៈបកសង្គ្រោះជាតិនិងកឹមសុខាគឺសំណុំរឿងតែមួយក្រិនតែមួយកាត់មកដុំឲ្យរំលាយបកដើម្បីផ្ដាច់ចរន្តនយោបាយមួយទៀតយកសំណុំរឿងមកដុំនឹងទៅហាមឃាត់អ្នកនយោបាយកុំឲ្យធ្វើនយោបាយដើម្បីឲ្យពួកគេមានអំណាចធ្វើមានឱកាសកាន់អំណាចបន្តលោកមុញសរ័តថាតើការដែលគេរំលាយគណៈបកហើយប្រជាពលរដ្ឋខ្មែរអ្នកគ្រប់គ្រងជាង3លាននាក់នេះជាជួនរងគ្រោះហេតុអ្វីក៏មិនប្រើប្រាស់ឆន្ទៈរបស់ខ្លួនដើម្បីជួយអមលោកកឹមសុខាស្ដាប់សវនាការពីព្រោះប្រជាពលរដ្ឋខ្មែរដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិក៏ជាជួនរងគ្រោះដែរនឹងចំណុចទី1សំណួរទី1សំណួរទី2ហេតុអ្វីក៏ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅពេលនេះមិនបង្ហាញចំហជាពិសេសលោកកឹមសុខាខ្លួនឯងបង្ហាញចំហឲ្យប្រជាពលរដ្ឋនឹងចូលរួមពីព្រោះយុទ្ធធននៅពេលនេះបើមានសម្រាប់លោកកឹមសុខាក៏មានសម្រាប់អ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិហើយបើមានសម្រាប់អ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិក៏មានសម្រាប់លោកកឹមសុខាដែរដូច្នេះដំណើរការនៃការបើកសវនាការលោកកឹមសុខាក៏ដូចជាដំណើរការនៃការបើកសវនាការឲ្យប្រជាពលរដ្ឋខ្មែរអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិដែរមូលហេតុអ្វីក៏មិនរៀបចំបញ្ចេញជាជំហរឲ្យប្រជាពលរដ្ឋចូលរួមដែរពីព្រោះគិតជាជនរងគ្រោះមួយរូបដែរសូមជួយលោកមួយស្រាត់កណ្ដាលនេះគន់បើយើងមើលតាមអង្គហេតុនៃការរំលាយគណៈបកឬក៏ធ្វើឲ្យឈានដល់ដំណាក់កាលដែលចាប់លោកប្រធានដាក់ពន្ធនាគារហើយនឹងចាប់ប្រកាន់ដល់សម្រាប់ជនជនខ្វះជាតិនោះគឺបាត់ចោលតែមួយហ្នឹងហើយដែលធ្វើឲ្យគណៈបកជនជាតិត្រូវនេះពីព្រោះបើយើងមើលអំពីគោលនយោបាយរបស់គណៈបកពីព្រោះគណៈបកគ្រាន់តែជាស្ថាប័នទេប៉ុន្តែនីតិបុគ្គលគឺលោកប្រធានក្រុមសខាដូច្នេះលោកប្រធានក្រុមសខាក្នុងនាមលោកជាប្រធានស្ថាប័នដែលលោកត្រូវបានគេចោទនឹងហើយបានជាពាក់ព័ន្ធមកដល់ការរំលាយស្ថាប័នគណៈបករបស់យើងបើសិនជាយើងនិយាយថាគណៈបកត្រូវរំលាយហើយបែកឬក៏ចែកសំណុំរឿងជាពីរបើយើងមើលទៅស្ថាប័នខ្លួនវាតួស្ថាប័នវាអត់មានវាអត់មានសកម្មភាពទេស្ថាប័នវាមានតែគោលនយោបាយហើយគោលនយោបាយហើយនឹងគោលការណ៍ទាំងឡាយរបស់ស្ថាប័នគឺវាកើតឡើងឬក៏វាបានតាក់តែងដោយរចនាសម្ព័ន្ធហើយនឹងយើងហៅថានីតិបុគ្គលដែលយើងមានថាមានមនុស្សក្នុងការអនុវត្តផែនការទាំងអស់នោះហើយបើយើងមើលខ្លឹមសាររបស់គោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិបើសិនជាគោលនយោបាយនឹងវាទាក់ទងទៅនឹងការឧទាហរណ៍ថាដោយអ្វីដែលយើងយកជាឧទាហរណ៍ដោយនៅប្រទេសថៃដែលមានគណៈបកនយោបាយមួយគឺមានគោលនយោបាយនៅក្នុងផែនការយុទ្ធសាស្ត្ររបស់គេដូចជាគេនឹងធ្វើការកែប្រែរដ្ឋធម្មនុញ្ញរបស់ប្រទេសថៃទាំងស្រុងនោះគឺវារំលោភដល់ស្មារតីរបស់រដ្ឋធម្មនុញ្ញដែលនៅក្នុងមានចែងអំពីមានត្រាមួយចំនួនដែលតាក់ទងទៅនឹងរាជបល្ល័ង្កឯជាដើម
ដូច្នេះគោលនយោបាយរបៀបនោះវាអាចប៉ះពាល់ទៅដល់ស្ថាប័នក៏ប៉ុន្តែនៅពេលនោះនីតិបុគ្គលជាអ្នកទទួលខុសត្រូវក្នុងការតាក់តែងគោលនយោបាយដោយឡែកសម្រាប់គណៈបក្សសង្គ្រោះជាតិនៅក្នុងគោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិគ្មានគោលនយោបាយមួយណាដែលផ្ទុយឬក៏ដែលធ្វើឲ្យមានប្រតិកម្មឬក៏គេហៅប៉ះពាល់ដល់ផ្លូវច្បាប់នៅក្នុងបរិយាកាសយើងទេក៏ប៉ុន្តែពាក្យចោទដែលចាប់ប្រកាន់លោកប្រធានក្រុមសុខានេះគេត្រង់តែយកអំណះអំណាងពីការដែលលោកមានសន្ទរកថាមួយនៅឯប្រទេសអូស្ត្រាលីយកអាហ្នឹងមកធ្វើជាបទចោទហើយបទចោទទាំងអស់ហ្នឹងក្រោយមកទៀតយើងរកឃើញថាវាគ្មានមូលដ្ឋានហើយវាគ្មានអ្វីដែលអាចសមទៅជាអង្គហេតុធ្វើឲ្យលោកប្រធានក្រុមសុខាមានកំហុសទាក់ទងទៅនឹងការដែលគេចោទថាគាត់ជាដូច្នេះរឿងទាំងអស់សរុបសេចក្តីមកគឺវាអត់មានទាក់ទងដល់ទៅប៉ះពាល់ការរំលាយគណៈបកទេហើយយើងក៏ដឹងដែរថាប្រសិនបើប្រធានរបស់ស្ថាប័នត្រូវបានចោទវាជារឿងរបស់បុគ្គលឬក៏ជានីតិបុគ្គលទេតែស្ថាប័នវាគួរតែនៅជាស្ថាប័នលោកត្រាឬក៏លកឹងណាតែបុគ្គលនឹងត្រូវបានកាត់ទោសហើយលោកនៅតែមិនព្រមលាលែងឬក៏មិនព្រមយើងថាអ្នកហើយលាចេញពីទួលនីតិអានឹងបានស្ថាប័នវាទៅត្រូវរលីជាមួយប៉ុន្តែការពិតទៅស្ថាប័នវាអត់ត្រូវតេតងជាមួយនឹងទៅរលីទៅមានតោងជាមួយនឹងបុគ្គលទេអញ្ចឹងពេលណាដែលបុគ្គលជាអ្នកដែលនាំនឹងមានតោងគេបើសិនគាត់លាលែងទៅស្ថាប័ននេះនៅលើតំណែងរបស់ខ្លួនឬក៏ប្រធានរបស់ខ្លួនដើម្បីបន្តបេសកកម្មតទៅទៀតតែទោះជាយ៉ាងណាក៏ដោយយើងមើលឃើញថាគណៈបក្សសង្គ្រោះជាតិរលីតាំងពីប្រធានរបស់ខ្លួនឯងមិនទាន់មានតោងទៅទៀតអញ្ចឹងមិនថារឿងអយុត្តិធម៌នៅកន្លែងហ្នឹងតែងាកមកសំណួរប្រតិកម្មថាហេតុអ្វីបានជាលោកប្រធានមិនព្រមប្រកាសជំហរហើយនឹងប្រជាប្រដ្ឋខ្មែរក្នុងនាមខ្លួនដែលជាអ្នករងគ្រោះដោយការគេរំលាយឆន្ទៈរបស់ខ្លួនដែរថាហេតុអីបានជាមិនទៅបង្ហាញសកម្មភាពគ្រប់គ្រងឬក៏តវ៉ាដើម្បីរកយុត្តិធម៌នៅចំពោះមុខតុលាការយើងបានច្បាស់ហើយថារឿងទាំងអស់នេះវាជារឿងនយោបាយទោះបីជាបងប្អូនប្រជាពលរដ្ឋខ្លួនទឹកខ្លួនដៃទៅពេញមុខតុលាការក៏វាអត់មានសិទ្ធិភាពអីដែរពីព្រោះដំណោះស្រាយគឺវានៅលើថាតើនយោបាយវាទៅបែបណាយ៉ាងណាមិញមកដល់ពេលនេះប្រជាពលរដ្ឋលោកនៅស្ទាក់ស្ទើរឬត្រង់ថាពីព្រោះលោកប្រធានគាត់នៅមិនទាន់និយាយអំពីជំហររបស់គាត់ច្បាស់ថាតើលោកអំពាវនាវឲ្យបងប្អូនមកចូលរួមដើម្បីទៀនទារោគយុតិធម៌ដែរឬក៏យ៉ាងណាក្នុងនាមលោកជាប្រធានគណៈបកលោកមិនទាន់មានតោឲ្យគេរំលែកបករបស់យើងសូមឲ្យបងប្អូនមកទាំងអស់គ្នាពីប្រកុំសខាសំរាស៊ីគឺជាមនុស្សតែមួយក៏ប៉ុន្តែខ្ញុំបាននៅថាពេលវេលាប្រហែលជាអាចនឹងទៅដល់ប៉ុន្តែក្នុងអន្តរកាលនេះលោកអាចនឹងមានវិធីឬក៏ទៅតាមផ្លូវតុលាការខ្ញុំក៏បានមិនដឹងថាតើយន្តការនិងវិធីការក្នុងការបង្ហាញផតាងឬក៏សំអាងនានាហ្នឹងវាតកតងទៅនឹងដំណើរការនិងការសម្រេចចិត្តរបស់លោកយ៉ាងណានោះទេក៏ប៉ុន្តែបើសិនជាខ្ញុំក៏បានវិញក្នុងស្ថានភាពនេះខ្ញុំក៏បាននឹងប្រើពាក្យដូចជាអតីតខ្ញុំជាអតីតប្រធានគណៈបកពីព្រោះយើងទាំងអស់គ្នាយើងថាគណៈបកយើងអត់ត្រូវរំលាយទេហើយយើងអត់ទាន់មានតូចអញ្ចឹងស្អីទាំងអស់យើងគួរតែរក្សាកន្លែងហ្នឹងក៏ប៉ុន្តែខ្ញុំជឿថាអ្វីដែលលោកប្រធានមានប្រសាសន៍នៅទីនេះអាចជាល្បិចនឹងយុទ្ធសាស្ត្រតទល់ជាមួយនឹងផែនការដ៏អាក្រក់របស់លោកកំសែងដែលគាត់ចង់ឃើញរូបភាពឲ្យលោកប្រធានកម្មការនិងលោកប្រធានសំណងស៊ីប្រឆាំងនឹងគ្នាហើយអ្នកគ្រប់គ្រងក៏នៅត្រឹមចាំមើលថាតើកម្លាំងទៅខាងណាពិតប្រាកដ
ហើយអ្នកដែលនៅបើយើងមើលអំពីស្ថានភាពពិតប្រាកដថាអ្នកដែលមានការយើងមិនថាភក្តីទេធម្មតានៅក្នុងកតាឬក៏នៅក្នុងក្រុមរបស់ការងារហ្នឹងយើងថាយើងអាចដែរបានចែកទេក៏ប៉ុន្តែមានមនុស្សចំណិតមួយចំនួនអ្នកដែលចូលរួមជាមួយនឹងលោកប្រធានក្នុងការអមដំណើរទៅតុលាការហ្នឹងយើងឃើញថាកម្លាំងតិចមែនទេអញ្ចឹងឆ្លោះឲ្យឃើញថាទាល់តែមានបង្ហាញអំពីការរួបរួមរវាងលោកប្រធានទាំងពីរជាក្រុមមួយដោយកាលពីយើងកាលដែលលោកប្រធានត្រូវគេហាម5ឬក៏ត្រូវគេគំរាមរហូតដល់លោកប្រធានមិនអាចចេញពីស្ថានភាពបាននៅពេលនោះយើងឃើញហើយកម្លាំងមហាជនគឺផុសផុលដោយសារជំហរយើងទាំងអស់គ្នាគឺយើងគណបក្សសង្គ្រោះជាតិលោកជាប្រធានរបស់គណបក្សអញ្ចឹងពេលនោះហើយដែលយើងមើលឃើញថាពេលណាមួយដែលលោកប្រធានប្រកាសជំហរច្បាស់លាស់ថាការដែលគេកាត់ទោសលោកការដែលគេចាប់ប្រកាន់លោកក្នុងនាមគាត់ជានីតិបុគ្គលជាប្រធានរបស់គណបក្សដូច្នេះសូមឲ្យប្រជាពលរដ្ឋទាំងអស់គ្នាចូលរួមសកម្មភាពហើយប្រកាសជំហរឲ្យច្បាស់ថាលោកគឺនៅតែជាសង្គ្រោះជាតិចាំនិយាយថាសំរាសីកម្មសខាគឺជាស្មារតីនៃមិត្តរូបនៃការរួបរួមដែរតែប៉ុណ្ណឹងទេអរគុណលោកមនសរ័តប៉ុន្តែយើងនៅមិនទាន់បានចម្លើយដែលយើងចង់ឃើញស្មារតីដែលលោកប្រធានកឹមសុខាគិតប្រឈមលឹះពីករណីរបស់គាត់ចង់អើយគាត់ប្រឈមដល់ការស្ដារគណៈបករបស់គាត់ផងញាតិញោមព្រីមេទូរនិកជនលោកមៃសរ៉ាត់មកដល់មុខនេះយើងមើលឃើញរឿងសំណុំរឿងគណៈបកសង្គ្រោះជាតិហាក់បីដូចជាអត់មានអ្នកណាប៉ះមកដល់មុខនេះហើយអន្តរជាតិគេនៅនិយាយតាមសេចក្តីថ្លែងការណ៍របស់គេគឺអើយស្ដារប្រជាធិបតេយ្យតាមរយៈការអើយគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញហើយអ្នកខ្លះទៅសេចក្តីថ្លែងការណ៍ថាអុយគណៈបកសង្គ្រោះជាតិឡើងវិញគុំប្រើពាក្យរស់ឡើងវិញពួកវាអត់ងើបស្មារតីវាអត់ងើបណាស់នៅតស៊ូរស់រវើកតាហើយបើសិនចង់ប្រើពាក្យគឺប្រើពាក្យថាអុយគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញពេលខ្លះឃើញសេចក្តីថ្លែងការណ៍សំបីសេចក្តីថ្លែងការណ៍របស់បកឃើញថាអុយរស់ឡើងវិញអត់ទេមិនមែនត្រូវរស់ឬងើបទេគឺត្រូវដំណើរការឡើងវិញចំណិនពូហើយករណីនៃការជំរុញឲ្យមានការស៊ើបអង្កេតដំណើរការនៃការរំលាយគណៈបកសង្គ្រោះជាតិម្ដងមុខនេះអត់មានទិលិសោះក្រៅពីសេចក្តីថ្លែងការណ៍អន្តរជាតិហើយមីធីវីដែលផ្ដោតអារម្មណ៍ភាគច្រើនគឺផ្ដោតអារម្មណ៍លើករណីលោកកឹមសុខាចំណុចនេះមូលហេតុអ្វីបានជាគេមិនសូវជំរុញឲ្យមានការស្រាវជ្រាវឬក៏សើឬស៊ើបអង្កេតឬការរំលាយគណៈបកសង្គ្រោះជាតិស្របច្បាប់កម្រិតណាគណៈបកនឹងវាមានទូសអីដែលត្រូវទៅរំលាយដោយលោកមុនសរ៉ាត់បានលើកឡើងឲ្យថារំលាយបកមុនពេលរកំហុសបុគ្គលដឹកនឹងបកនឹងឃើញរំលាយបកតាំងពីឆ្នាំ2017ខែវិច្ឆិការីឯការកាត់ក្តីមីបកទើបធ្វើខែមករា2020 2ឆ្នាំជាងបានមកកាត់ទោសដូច្នេះអានឹងវាអត់ត្រូវរំលាយទេគណៈបកសង្គ្រោះជាតិវាអត់មានហេតុណាមួយដែលត្រូវគណៈបកនឹងរំលាយចំណិនពូអញ្ចឹងលោកមិញសរ៉ាត់មូលហេតុអ្វីបានជាសំណុំរឿងគណៈបកត្រូវបានបើកចោលមកគិតទៅរឿងប្រធានបកទៅវិញសូមជឿញបាទរឿងទាំងអស់ហ្នឹងហើយដែលជាចំណុចយើងនៅតែធ្វើការអំពាវនាវហើយនឹងយុទ្ធនាការទាំងឡាយដើម្បីទាមទាររយុត្តិធម៌ជូនឆន្ទៈមហាជនរាប់លានអ្នកដែលត្រូវបានរបបរាជការគេរំលោភបំពានឬក៏យើងតែងតែនិយាយមួយទៀតថាត្រូវបានគេប្លន់យកឆន្ទៈរបស់ពួកយើងណាទៅចាយចាយគ្នាដោយជាក្រុមផ្សារគុំសង្កាត់អីគេយកទៅបែងចែកគ្នាតំណែងរបស់គណៈរះរបស់យើងអីគេយកទៅចែកគ្នាអីតាមហ្នឹងនោះគឺជាការប្លន់អំណាចជាយុទ្ធសាស្ត្រប្លន់អំណាចរបស់គណៈបកដែលកាន់អំណាចហើយរឿងដែលគេមិនស្រាវជ្រាវរឿងដែលគេ
ចោតប្រកាន់ឲ្យគណៈបកហើយគេរំលែងគណៈបកមុនការធ្វើវិនិច្ឆ័យឬក៏កាត់ទោសលោកប្រធានគណៈបកហ្នឹងគឺមានយើងបានកត់សម្គាល់ឲ្យអន្តរជាតិក៏គេមើលឃើញច្បាស់ដូចគ្នាថារឿងទាំងអស់ហ្នឹងវាគ្រាន់តែជាយន្តការឬក៏វិធីសាស្ត្រក្នុងការរំលាយគណៈបកមួយដែលមានអធិបុលឬក៏ដែលមានសក្តានុពលក្នុងការឈ្នះឆ្នោតសម្រាប់មកដាក់នាំប្រទេសឬក៏ផ្លាស់ប្ដូរអំណាចនឹងដូច្នេះហើយបានជារបបដែលការដែលមានអំណាចនឹងត្រូវរំលាយគណៈបកនឹងចោលរឿងទាំងអស់នេះគឺវាបានឆ្លោះបញ្ចាំងច្បាស់កាលាជាអន្តរជាតិអញ្ចឹងហើយបានជាអង្គទូតនានាហើយនិងអង្គការអន្តរជាតិអង្គការសហប្រជាជាតិទាំងអស់គ្នាគឺគេបានចោទប្រកាន់នឹងថ្កោលទោសដល់រដ្ឋាភិបាលថារបបហ៊ុនសែនបានបំផ្លាញបរិយាកាសបានបំផ្លាញឬក៏រំលោភលើរដ្ឋធម្មនុញ្ញរបស់ប្រទេសខ្លួនឯងយ៉ាងងើដូច្នេះបានជាគេនៅតែចោទប្រកាន់ថារដ្ឋាភិបាលរបស់កម្ពុជាបច្ចុប្បន្នជារដ្ឋាភិបាលកើតឡើងមកដោយការប្លន់ចន្ទៈឬក៏ជារដ្ឋាភិបាលចោលឬក៏ជារដ្ឋាភិបាលដែលមិនស្របច្បាប់អីជាដើមទាំងអស់នឹងហើយដែលគេថាប្រសិនបើយើងនិយាយអំពីគណៈបក្សសង្គ្រោះជាតិវាអត់ត្រូវរលាយទេបើសិនជាគិតមេគណៈបក្សនៅពេលនោះមានការចោទប្រកាន់ឬក៏មានការជាប់ចោទអីប៉ុន្តែដំណើរការនៃស្ថាប័នរបស់គណៈបក្សវាគួរតែនៅដំណើរការធម្មតាវិញពីព្រោះមេគណៈបក្សមិនទាន់មានទោសហើយបើសិនជាគាត់មានទោសហើយគាត់មិនលាលែងពីបក្សអានោះបានស្ថាប័ននេះវាត្រូវរលាយទៅតាមការជាប់ទោសទៅតាមមេស្ថាប័នក៏ប៉ុន្តែរឿងទាំងអស់នេះយើងមើលឃើញថាវាច្រាស់ហើយទៅបីជាការអនុវត្តច្បាប់ដែលតាមអ្វីដែលតុលាការចោទនឹងច្បាប់ដែលគេយើងហៅស្អីច្បាប់នយោបាយច្បាប់គណៈបកនយោបាយគណៈបកនយោបាយគណៈវាទៅតែមានសុពលភាពនៅក្នុងការកំណត់ដែលតូនតាន់នៅក្នុងឆ្នាំ2010ហ្នឹងទេក៏ប៉ុន្តែបើតាមបទចោទទៅតាមច្បាប់ច្បាប់គណៈបកនយោបាយហ្នឹងទើបអនុម័តនៅឆ្នាំ2015ឯងហើយគណៈបកគ្រូជាតិវាកើតតាំងឆ្នាំ2012ហើយទូលោកកឹមសុខាប្រព្រឹត្តតាំងពីឆ្នាំ1993ហើយអាទូព្រមទាននឹងអនុម័តរៀបចំតាក់តែងឆ្នាំ2009ចូលជាធរមានឆ្នាំ2010ដូច្នេះទៀងទូបុគ្គលទៀងទូរបស់គណៈបកនយោបាយស្ថិតតែធាក់ថយក្រោយទាំងអស់ដូច្នេះហើយបានជាបទវិចារណកថារបស់លោកដុបបុបតាថាលិចខ្មាស់កណ្ដាលវាលនោះដោយសារវាអត់មានទស្សនវិជ្ជាច្បាប់វាអត់មានអង្គហេតុណាមួយដែលជំរុញឲ្យលោកកឹមសុខានិងគណៈបកសង្គ្រោះជាតិត្រូវបានរំលាយប៉ុន្តែលោកមួយស្រាត់ឥឡូវថ្មសុំទាញចំណាប់អារម្មណ៍ទៅសំណួរថយក្រោយវិញបន្តិចសំណួរថាតើពេលវេលាសំទុះអធិស្ឫយផ្ដាសអីសំណួរសួរថាតើចុងក្រោយនេះនៅសល់ពេលវេលាដែលនឹងបន្តកាត់ក្តីលោកកឹមសុខាលោកគូនៅស្ងៀមដូចសពថ្ងៃឬក៏បង្ហាញជំហរឲ្យប្រជាពលរដ្ឋនឹងគេទៅចូលរួមដែរពីព្រោះគេជាជនរងគ្រោះម្នាក់ដែរហើយអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនឹងមិនមែនមានតែ2 3នាក់នៅក្នុងទីក្រុងភ្នំពេញទេគឺទូទាំងប្រទេសជាង3លាននាក់ដូច្នេះតើលោកកឹមសុខាគូតែចេញវិចារឲ្យគេការពារយុត្តិធម៌ខ្លួនគេទេមិនមែនតែការពារលោកកឹមសុខាទេការពារយុត្តិធម៌សម្រាប់គណៈបកគេនិងសម្រាប់ខ្លួនគេផ្ទាល់ចំណុចពោះសូមអញ្ជើញលោកមួយស្រាត់យើងមានពេលវេលា2នាទីគណៈរិកនៅរឿងទាំងអស់នេះវាតកតងគ្នាទៅនឹងទី1ចំពោះនយោបាយរបស់គណៈបកផងឬក៏ជាពិសេសគឺក្នុងនាមលោកប្រធានជាធានគណៈបកផងលោកត្រូវតែប្រកាសជំហរនឹងឲ្យច្បាស់ហើយទី2ប្រជាពលរដ្ឋលោកដឹងច្បាស់លោកស្គាល់អ្នកនយោបាយលោកស្គាល់បរិយាកាសនយោបាយប្រសិនបើការសម្រេចចិត្តណាមួយដែលមិនមានលក្ខណៈច្បាស់លាស់ទេឬក៏អាចថាជាជំហរនយោបាយដែលគ្រាន់តែយកបងប្អូនប្រជាពលរដ្ឋដែលជាឧបករណ៍ក្នុងការតថ្លៃពេលវេលាឬក៏អំណាចនៃផ្នែកណាមួយដែលយើងមិនចោទប្រកាន់ទេក៏ប៉ុន្តែប្រសិនបើវាទៅក្នុង
ចំណុចណាមួយដែលវាអាចកើតឡើងជាយថាហេតុហ្នឹងខ្ញុំចំណាយនៅតែជឿថាបងប្អូនប្រជាពលរដ្ឋដែលត្រឹងមើលនៅថ្ងៃនេះលោកនៅតែទាមទារភាពយុត្តិធម៌សម្រាប់ខ្លួនលោកលោកនៅតែមានសេចក្តីក្លាហានគ្រប់គ្រាន់ក្នុងការចូលរួមជីវភាពនយោបាយសូម្បីតែយើងមើលចលនាយើងមើលព្រឹត្តិការណ៍ដែលយើងបានវាស់កម្លាំងដោយខ្ញុំកណារបាននិយាយថា9វិច្ឆិកាយើងមានផែនការបង្ហាញចំពោះអំពីការរួបរមឡើងវិញឬក៏ទៅរំដោះប្រទេសជាតិយើងឡើងវិញដើម្បីឲ្យដំណើរការប្រជាធិបតេយ្យវាវិលមកធម្មតាក្នុងការការពារផលប្រយោជន៍សេដ្ឋកិច្ចផងក្នុងការបង្ហាញអំពីខ្មែរនិងខ្មែររួបរមគ្នាផងដើម្បីទៅចូលរួមដើម្បីនិយាយគ្នារវាងអ្នកដែលកាន់អំណាចជាមួយនឹងអ្នកដែលមានមតិប្រឆាំងជាដើមអញ្ចឹងនៅពេលនោះទោះបីជាលោកប្រធានកឹមសុខាមិនបានបង្ហាញថាលោកនឹងតស៊ូនៅតស៊ូដែរក៏ប៉ុន្តែលោកមិនបាននិយាយតបតមកវិញវាស្មើនឹងលោកប្រធានបានបើកផ្លូវឬក៏យល់ស្របជាមួយនឹងយុទ្ធសាស្ត្រធំរបស់គណៈបក្សប្រជាអញ្ចឹងនៅពេលនេះប្រសិនបើលោកប្រធាននៅតែស្រែកថាគណៈបក្សប្រជាអ្វីនេះអ្វីដែលកំពុងកើតឡើងនេះគឺជាហេតុផលឬក៏ជាយុទ្ធសាស្ត្រនយោបាយដែលលោកហ៊ុនសែនកំពុងតែបំបាក់ស្មារតីពួកយើងសូមឲ្យពួកយើងសាមគ្គីគ្នាលោកអំពីលនេះទាំងអ្នកការអ្នកក្នុងឲ្យចូលទៅតាមក្រុមមើលដំណើរការក្តីរបស់លោកខ្ញុំកណាជឿថាកម្លាំងនឹងអាចចាំតែខ្លាំងឬក៏អាចច្រើនដំជាងនេះទៀតក៏ប៉ុន្តែខ្ញុំមិនដឹងថាប្រហែលជាអាចមានបច្ចេកទេសឬក៏តាក់ទេសណាមួយដែលលោកប្រធានគណៈកម្មាធិការកំពុងតែលេងជាមួយលោកហ៊ុនសែនដែរឬក៏យ៉ាងណាឬក៏លោកគណៈកម្មាធិការនៅមើលមិនទាន់ដឹងច្បាស់ថាតើប្រជាពលរដ្ឋលោកវង្វេងនឹងយុទ្ធសាស្ត្រនយោបាយដែរឬក៏យ៉ាងណាអរគុណចំពោះការផ្ដល់ពេលវេលាដល់ទូទស្សន៍ព្រះទិដ្ឋធ្វើជាវាគ្មិននៅពេលនេះរបស់លោកមុញសារ៉ាត់ហើយញាតិញោមព្រីមីតទូរទស្សនិកជនអាត្មាសូមសង្ខេបសេចក្តីបន្តិចថាចំណុចដែលយើងមើលឃើញសកម្មភាពទ្វេគ្រោះប្រសិនបើលោកកឹមសុខាធ្វើការអំពាវនាវឲ្យមានការចូលរួមជាជំហរទលំទលាយអាចនឹងមានវិបត្តិដល់ការរៀបចំដាក់បន្ទុកបន្ថែមមកលើលោកកឹមសុខាសូម្បីតែដាក់ផ្ទះតាំង35កាលពីម្សិលមិញហើយនឹងផ្ដល់ការសម្ភាសផ្ដល់ប័ណ្ណសម្ភាសដល់អ្នកសារព័ត៌មានក៏ក្រុមខាងលោកហ៊ុនសែនចោទប្រកាន់ថានឹងមានទុះដោយញញឹមដែរហើយមួយទៀតបើសិនជាលោកសំរៀងស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិហើយនឹងថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិចេញគូលការជាជំហរនឹងត្រូវបានគេចោទប្រកាន់ថាដាក់បន្ទុកបន្ថែមទៅលើលោកកឹមសុខាដូច្នេះសកម្មភាពទ្វេគ្រោះទាំងសងខាងជំរឹះដែលល្អបំផុតដើម្បីកុំឲ្យសកម្មភាពទ្វេគ្រោះនេះកើតឡើងមានបន្ទុកមកលើលោកកឹមសុខាហើយអ្នកដែលខំព្យាយាមអំពាវនាវខ្ល้ายទៅជាអ្នកដាក់បន្ទុករីឯតឡាការអ្នកចោតឲ្យចាប់អត់ខុសទៅវិញយើងអ្នកខំប្រឹងការពារយុទ្ធធ្ងន់ខ្ល้ายជាអ្នកខុសទៅវិញជំរឹះដែលល្អបំផុតមានតែ2គាត់ទី1គឺស្មារតីរបស់ប្រជាពលរដ្ឋតាំងខ្លួនជាអ្នករងគ្រោះទៅជួយលោកកឹមសុខាទី2ចង់ឃើញប្រជាធិបតេយ្យជំរឹះមានតែ2នឹងទេទៅដោយខ្លួនយើងដោយមិនចាំបាច់អ្នកណាហៅពីព្រោះបើក្រុមសុខាហៅហ៊ុនសែនដាក់បន្ទុកបន្ថែមបើសំរងស៊ីអំពាវនាវហ៊ុនសែនចោទថាសំរងស៊ីដាក់បន្ទុកលើក្រុមសុខាឲ្យក្រុមសុខាជៀបគុកបន្ថែមដូច្នេះនឹងហើយគេហៅថាសកម្មភាព dilemma វាទ្វេគ្រោះបើដើម្បីកុំឲ្យទ្វេគ្រោះនឹងកើតឡើងមានជម្រើសតែមួយគឺអ្នកគ្រប់គ្រងគណៈបកខ្លួនឯងនឹងធ្វើដោយខ្លួនឯងបង្ហាញចំហដោយខ្លួនឯងញាតិញោមព្រីមីតទូរទស្សនិកជនសូមមេត្តាជ្រាបថាប្រសិនបើគេចាប់មីរបស់ខ្លួនទៅធ្វើជាក្រឡាអុកឬក៏កូនអុកក្នុងក្រឡានយោបាយរបស់គេហើយយើងនៅស្ងៀមយើងមិនដេតបណ្ដោយខ្លាំងណាគេប្រមាថស្មារតីនយោបាយរបស់យើងធំណាស់ច
ជំរឿចំណុចនេះមិនត្រូវនៅឲ្យគេប្រមាថតទៀតទេចំណែនពូញាតិញោមព្រីមិតទូរទនិកជនខ្ញុំគណៈអាត្មាភិបសូមអនុញ្ញាតបញ្ចប់នៅកម្មវិធីផ្សាយនេះប៉ុណ្ណេះសូមអំពាវនាវដល់ព្រីមិតទូរទនិកជនក្នុងនិងក្រៅប្រទេសមេត្តាជួយចែករំលែកផេកទូទស្សន៍ព្រះទឹក www.facebook.com/cambodiasantv លោកលោកស្រីគមត្រូទូទស្សន៍ព្រះទឹកដើម្បីទទួលបានព័ត៌មានពិតទាន់ហេតុការណ៍បណ្ដោះបញ្ញាការពីពលរណភាពទឹកដីទូទស្សន៍ព្រះទឹកនៅជាតិលោកនេះនិងសម្រាប់លោកនេះគ្រប់ពេលវេលាសម្រាប់កម្មវិធីផ្សាយនៅពេលនេះខ្ញុំគណៈអាត្មាភិបសូមអនុញ្ញាតបិទបញ្ចប់សូមនមស្ការលានិងចម្រើនពរលារាត្រីសុខស្ដី